Som chun niti pravatasa krom chum num sakol. Bat Sin Somnang, some chimrip sur, dal prejimit sachit may, the community brought the sah puchinum, trum tire yap the pramniti. I capi look munk him bat, ban chimrip, truth, truth be two on pinet, dal some can. How coaching at the meat at the pole come nut, rich real dal, the knung jokes of my cry cry. I bokolting pea, bokolti mui kumin chmuta, John Wycliffe. I bokolti pea, look min chmuta, John Hus. បុគ្គលទាំងពីរនេះហើយជាបុគ្គលដែលផ្ដួចផ្ដើមឲ្យមានចលនានៃការផ្លាស់ប្ដូរឬបង្កើតឲ្យមានកំណែទម្រង់នៅក្នុងប្រព័ន្ធគំនិតនៃប្រពៃណីក្នុងក្រុមជំនុំរងមង្កាតូលិកដោយសារតែយុគសម័យកាលនេះជាសម័យកាលនៃការធ្លាក់ចុះអំណាចនៃសម្ដេចសង្ឃពូបក៏ផ្ដួចផ្ដើមឲ្យមានការកាត់ឡើងនៅពួកជំនុំតំបន់ខាងកើតហើយព្រមទាំងការបង្កើតរដ្ឋ ទៅជារដ្ឋឯករាជ្យដែលផ្ដាច់ខ្លួនចេញពីការគ្រប់គ្រងរបស់អំណាចសម្ដេចសង្ឃពូបអញ្ចឹងហើយនៅក្នុងចន្លោះឆ្នាំ1317រហូតដល់1535នៃគ្រិស្តសករាជគឺជាយុគសម័យយ៉ាងសំខាន់ដែរដែលជាសម័យកាលផ្ដួចផ្ដើមគំនិតដើម្បីជួយឲ្យអ្នកដឹកនាំដ៏សំខាន់លេចធ្លោដែលប្រវត្តិសាស្ត្របានចែងលោកមានឈ្មោះថាម៉ាទីនលូធើប៉ុន្តែមុននឹងបន្តទៅចំណុចពិសដា ខ្ញុំនឹងសង្ខេបនៅទូអង្គសំខាន់ដែលទូអង្គទាំងនេះហើយជាទូអង្គដែលមានសកម្មភាពលេចធ្លោនៅក្នុងប្រវត្តិសាស្ត្រថាតើបុគ្គលទាំងអស់នោះមាននរណាខ្លះខ្ញុំសូមសង្ខេបត្រួសត្រាសដែលលោកបុគ្គលសំខាន់ដូចតទៅបុគ្គលទី1ឈ្មោះថាពូបបូនីហ្វេសទី8ដែលលោកដឹកនាំនឹងគ្រប់គ្រងនៅក្នុងសម័យកាលឆ្នាំ 1283ហើយលោកក៏ជាម្នាក់ដែលមានឋានានុក្រមនៃអំណាចសម្ដេចសង្ឃពូបដ៏កំពូលដើម្បីក្រោកឈរប្រឆាំងនិងដើម្បីការពារអំណាចរបស់ខ្លួនកុំឲ្យបាត់បង់នោះលោកចាំបាច់បង្កើតអំណាចតាមរយៈធ្វើសង្គ្រាមជាមួយប្រទេសឬក៏ជាមួយនឹងរដ្ឋផ្សេងៗដូចជាប្រទេសអង់គ្លេសនិងប្រទេសបារាំងជាដើម អ្វីដែលជារូបភាពជាក់ស្ដែងក្នុងការបង្ហាញខ្លួនថាខ្លួនមានអំណាចដឹកកំពូលនោះរូបលោកផ្ទាល់លោកបានប្រកាសខ្លួនលោកថាលោកជាអ្នកដឹកកំពូលក្នុងការគ្រប់គ្រងអំណាចជាសកលប៉ុន្តែគំនិតយ៉ាងដូចនេះកំពុងតែទាញទម្លាក់នៅអំណាចនៃការគ្រប់គ្រងដែលព្រះអង្គបានមានបន្ទូលថាព្រះអង្គជាម្ចាស់នៃសេរីសាសកលទៅលើពួកជំនុំសកលនោះហើយ ដូច្នេះការគិតបែបយ៉ាងដូច្នេះគឺជាការគិតគូដែលមិនត្រឹមត្រូវនៅក្នុងការដំដើមអំណាចរបស់ប្រជាម្ចាស់ដែលមាននៅក្នុងក្រុមជំនុំដោយសារតែប្រកាសខ្លួននៅក្នុងការប្រើអំណាចឥតព្រំដែននិងនៅក្នុងការគៀបសង្កត់ឲ្យអំណាចនៃកុលសម្ព័ន្ធរដ្ឋឬប្រទេសមួយចំនួននៅក្រោមអំណាចរបស់ខ្លួននោះបណ្ដាលឲ្យប្រទេសឬរដ្ឋ ឯករាជ្យមួយចំនួនចាប់ផ្ដើមប្រមូលរួមកម្លាំងគ្នាប្រឆាំងតទល់ទៅនឹងអំណាចសម្ដេចសង្ឃពូបដោយទីបំផុតសម្ដេចសង្ឃពូបបូនីហ្វេសត្រូវបានគេនិរទេសឬចាប់ជាឈ្លើយសឹកយកទៅតំបន់ដែលជាទឹកដីនៃអាណាចក្របាប៊ីឡូនឯបុគ្គលទី2ឈ្មោះថាពូបម៉ាទីនទី5លោកបានចូលរួមនៅក្នុងសម័យកាលប្រវត្តិសាស្ត្រក្នុងចន្លោះឆ្នាំ 1463នៃគ្រិស្តសករាជរូបលោកផ្ទាល់ត្រូវបានគេបោះឆ្នោតឲ្យក្លាយទៅជាគណៈក្រុមប្រឹក្សាក្រុមជំនុំមួយដែលកើតឡើងនៅក្នុងឆ្នាំ 1417នៃគ្រិស្តសករាជហើយទីបញ្ចប់នៃជីវិតក្នុងសក្តិដីបង្រៀននៃអំណាចរបស់សម្ដេចសង្ឃពូបត្រូវបានបញ្ចប់ ទោះបីក្រុមប្រឹក្សាព្យាយាមបញ្ចប់ការបង្រៀននៃការប្រើប្រាស់អំណាចសម្ដេចសង្ឃពូបក្តីរូបលោកផ្ទាល់លោកនៅតែបន្តពង្រឹងនឹងការបង្កើតនៅក្រុមប្រឹក្សាផ្ទាល់ខ្លួនថ្មីដើម្បីពង្រីកនៅអំណាចរបស់ខ្លួននៅក្នុងទួនាទីជាសម្ដេចសង្ឃពូបដដែលឯបុគ្គលទី3ឈ្មោះថាថូម៉ាស់ខេមភីសលោកនៅក្នុងចន្លោះឆ្នាំ 1870រហូតដល់ 1470នៃគ្រិស្តសករាជ រូបលោកត្រូវបានគេលើកជាឧទាហរណ៍នៅក្នុងការរស់នៅដោយពលីនៅក្នុងវិស័យអសរសិលតាមរយៈសំណេរដែលលោកបានប្រើនៅវិស័យអសរសិលខាងឯជំនឿគ្រីស្ទបរិស័ទដែលដាក់ចំណងជើងថាការត្រាប់តាមជីវិតដូចពីយេស៊ូគ្រីស្ទ
សំណេររបស់លោកបានខ្លាយទៅជាសំណេរដែលមានប្រជាប្រិយភាពដល់បំផុតនៅក្នុងសម័យកាលដែលអ្នកជឿទាំងឡាយកំពុងតែបែកមករកនៅសម័យកាលមួយថ្មីនៃការចាប់អារម្មណ៍ទៅលើសម័យកាលអាត់កំបាំងនិយមដោយសារសម័យកាលនេះគេផ្ដោតទៅលើអាត់កំបាំងនិយមពីព្រោះថាការដំណើរជីវិតខាងឯប្រលឹងវិញ្ញាណនៅក្នុងការរីកចម្រើនផ្ទាល់ខ្លួន គេមិនចាំបាច់ស្វែងរកការបាក់សម្ដែងពីសម្ដេចសង្ឃពូបទៀតឡើយគឺគេចាំបាច់ស្វែងរកប្រជាម្ចាស់តាមរយៈចំណាយពេលវេលាដ៏ស្ងៀមស្ងាត់នៅជាមួយនឹងប្រជាម្ចាស់វិញការចំណាយពេលវេលាដ៏ជិតដិតជាមួយនឹងប្រជាម្ចាស់បានរាប់បញ្ចូលទាំងការថ្វាយបង្គំផ្ទាល់ខ្លួនការដែលរស់នៅក្នុងពិធីយ៉ាងសាមញ្ញនៅក្នុងជីវិតបុគ្គលដែលមិនតាក់ទិនទៅនឹងជីវិតក្រុមជំនុំឡើយ ឯបុគ្គលទី3លោកមានឈ្មោះថាចនវីឃ្លីសដែលខ្ញុំបាននិយាយយ៉ាងពីស្ដាពីប្រវត្តិរបស់លោកហើយប៉ុន្តែថ្ងៃនេះខ្ញុំនៅតែបន្តលើកសង្ខេបអំពីជីវប្រវត្តិនិងសម័យកាលរបស់លោកដដែលដំណើរជីវិតរបស់លោកលោកបានចាប់ផ្ដើមនៅចន្លោះឆ្នាំ1384រហូតដល់1483នៃគ្រិស្តសករាជ លោកគឺជាអ្នកកំណែទម្រង់ដំបូងហើយក៏ជាអ្នកផ្ដួចផ្ដើមឲ្យមានកំណែទម្រង់យ៉ាងសំខាន់នៅក្នុងប្រទេសអង់គ្លេសដែលលោកជាអ្នកផ្ដួចផ្ដើមចលនារបស់ពួកប្រូសេស្តង់និយមនេះហើយការបង្រៀនរបស់លោកគឺលោកផ្ដោតពីសិទ្ធិអំណាចនៃការបាក់សម្ដែងពីសម្ដេចសង្ឃពូបឲ្យមកជាការស្វែងរកសិទ្ធិអំណាចពលឹងវិញ្ញាណផ្ទាល់ខ្លួននៅក្នុងការអានព្រះគម្ពីរនៅក្នុងដៃនៃអ្នកជឿគ្រប់រូប ឯបុគ្គលទី4ឈ្មោះថាលោកចនហ៊ូសលោកគឺបំរើប្រជាម្ចាស់ចន្លោះឆ្នាំ1317រហូតដល់1413នៃគ្រិស្តសករាជលោកជាអ្នកដែលបានទទួលឥទ្ធិពលគំនិតទាំងស្រុងពីចនវីឃ្លីសហើយក៏បន្តនៅក្នុងការប្រឈមមុខតទល់នៅក្នុងឆ្នាំ1419នៃគ្រិស្តសករាជប្រឆាំងទៅនឹងការចាត់ចែងនិងដឹកនាំដោយគួរឲ្យពុករលួយ ដែលគេប្រើគោលលទ្ធិក្តីនឹងការបង្រៀនក្តីដែលមិនស្របទៅតាមព្រះបន្ទូលរបស់ប្រជាម្ចាស់ដែលគេបានអនុវត្តនៅក្នុងប្រពៃណីរ៉ូម៉ាំងកាតូលិកនោះហើយឯបុគ្គលទី 5 ឈ្មោះថាចនខូលិតលោកមានអាយុកាលចន្លោះឆ្នាំ1467រហូតដល់1519នៃគ្រិស្តសករាជលោកដើមឡើយជាជនជាតិអង់គ្លេសហើយក៏ជាម្នាក់រួមចំណែកក្នុងការបង្កើតឲ្យមានកំណែទម្រង់ធ្វើការទៅលើការបកស្រាយព្រះគម្ពីរ ទៅតាមនៃពាក្យមានន័យថាបង្កើតឲ្យមានភាពងាយស្រួលសម្រាប់ដល់អ្នកដែលអានជាពិសេសអ្នកមិនអាចអានភាសាអង់គ្លេសក្តីនិងភាសាហេប្រឺក្តីលោកចនខូលិតនេះហើយក៏ជាម្នាក់ដែលបណ្ដាលឲ្យមានចលនាយ៉ាងសំខាន់និងឥទ្ធិពលគំនិតហូរចូលទៅក្នុងសម័យកាលកំណែទម្រង់នៃការដឹកនាំរបស់លោកម៉ាទីនលូធើរដែរ ឯបុគ្គលទី6ឈ្មោះថាអ៊ីរ៉ាស្មុសលោកមានអាយុកាលចន្លោះឆ្នាំ 1466 រហូតដល់ឆ្នាំ 1536 នៃគ្រិស្តសករាជលោកជាជនជាតិដាច់មានហើយលោកក៏ជាអ្នកប្រាជ្ញផងហើយលោកក៏ជាអ្នកដែលទទួលឥទ្ធិពលគំនិតទាក់ទិនទៅរឿងមនុស្សនិយមហើយលោកបានបង្កើតឲ្យមានការបោះពុម្ពជាឯកសារនៃគម្ពីរសញ្ញាថ្មីក្នុងភាសាក្រិក ហើយក៏បានបង្កើតសំណេរអសរសិលដំណៀលនៅក្នុងការដែលប្រឆាំងតទល់នៃការបង្រៀនរបស់ក្រុមជំនុំតាមរយៈការប្រើអំណាចទាំងនៅក្នុងប្រព័ន្ធខាងក្រៅក្រុមជំនុំនិងការអនុវត្តគោលលទ្ធិទាំងឡាយដែលទាក់ទិនទៅនឹងអំណាចរបស់សម្ដេចសង្ឃពូបជាដើមលោកអ្នកទើបបានជ្រាបអំពីបុគ្គលសំខាន់ទាំង 6 រូបនិងការអនុវត្តយ៉ាងសកម្មព្រមទាំងគំនិតរបស់លោកនៅក្នុងសម័យកាលនេះ ឥឡូវខ្ញុំបាទនឹងបញ្ចប់ដោយសង្ខេបថាតើនៅក្នុងសម័យកាលនេះវាមានឥទ្ធិពលអ្វីខ្លះដែលយើងទទួលបានឬក៏មានឥទ្ធិពលអ្វីខ្លះដែលវារីករាលដាលជ្រួតជ្រាបនៅក្នុងសម័យក្រោយៗទៀតនៅក្នុងយុគសម័យកាលចាប់តាំងពីឆ្នាំ 1305រហូតដល់ឆ្នាំ 1517នៃគ្រិស្តសករាជយើងឃើញថាវាមានដំណាក់កាលនៃការកំណែទម្រង់នៅក្នុងប្រព័ន្ធមួយថ្មីដែលឆ្ពោះទៅរកនៅសម័យកាលដែលគេហៅថាសម័យកាល ប្រូសេស្តង់ដែលដាច់ចេញពីអំណាចប្រពៃណីរបស់រ៉ូម៉ាំងកាតូលិកនោះមូលហេតុទី1គឺដោយសារតែការបង្រៀនរបស់រ៉ូម៉ាំងកាតូលិកពុំមានគោលលទ្ធិណាមួយត្រឹមត្រូវក្នុងការគ្រប់គ្រងក្នុងសក្តីបង្រៀនក្តីនិងនៅក្នុងការអនុវត្តអំណាចនៃសម្ដេចសង្ឃពូបក្តីគេពុំឃើញមានការគ្រប់គ្រងណាមួយជាក់លាក់ចេញពីព្រះគម្ពីរនោះឡើយហើយចំណុចសំខាន់មួយទៀត ដែលយើងសង្កេតឃើញកើតមាននៅក្នុងសម័យកាលនេះគឺថាទាំងប្រទេស
tiếng rốt bàn bừng rừng nơi ẩm nạch rô bọc luôn đầm bây cắt phát đạch bì ca cụp cọng tiếng sông bì ẩm nạch rô bọc xâm đạch xong bộp. Đối chân này chùm lúc cả các mến rô viên ẩm nạch xâm đạch xong bộp nâng rì chiên đi dùm đại cụp cọng bởi tế mình áo bởi tế thất nực nông ca cụp cọng bì ẩm nạch xâm đạch xong bộp lời. Đối xa tại cả đất nôm ẩm nạch nâng ca pra bà bôn bà hay prao cô ca đọt trâm trâu đâm bây ca bía cầm nai tùm rung nâng cai đùm râu ở miên bà bôn trâm trâu nâng khôn ông ca đực nôm bà tì. Đời xa tại ni chì bánh hà lõ bàn đàl ôi nẹ chưa chì chân chập đam bay tờ rọc sứt sơ rây phiếp bục côl. Mà nẹ chập đam xa vay ngọc ẩm nạch nè ca bạc xâm đánh phụ tùa khluôn chập đam xa vay ngọc bì chìa mà chà tam rệ ca án ca sinh chân kết nâng ca trap tam chì vật đôi bì Giê-xu Kri chia chiên ru nơi đòi ngu ngực ngu ngul nơi khôn ông ca pra ẩm nạch tiền sông bì xâm đạch xong bộp. Đối chân này hỏi xa mai ca nây bộ phục át cầm băng này dũng bàn chấp đam chùm rung ở miền ca xa vay ngọc nơi bạch nhá đọc bay ai nâng skol nơi ca bạc xâm đạch bì chìa mà chá chia chiên ca bạc xâm đạch bì ẩm nạch rồi bọc xâm đạch xong bộp nơi ca át nà vọt sụt ẩm nạch tiền lái để miền nơi khôn ông cồng chân nông. Đối xa tại miền tùm nô tùn tô tổ rộng sức ai kỳ riêng này ca sơ vang rộng ca rì châm ra ơn đâm nào chì vượt khẳng ai bật lưng vị nhiên bật tò khuôn. Bộ côn bì nè đại bàn lịch thơ lô nó không xa mai ca ní bàn phụ đuôi phát đam ở miền cho là nà này cầm nay tùm rộng này chì vượt bật lưng vị nhiên bật tò khuôn. Bộ côn muối đại lục nè thọp chì rịp hai cứ chọn vị cliff hãy bộ côn muối tiết cứ chọn hús nâng bộ côn muối tiết chứ mùa ta chọn khô lết bộ côn tiếng bày nè cứ chỉ cho là coi rằng sầm khăn nực nông cả đất nom chupu tơ rok cầm nay tầm rong khang khnông nay propini rồi bảo romang cả tổ lịch đại bằng cao ở miền propon cô lệ thị đờ trâm trư nắng tiếng bàn bằng cao ở miền cô lệ thị mùi chấm nuôn to tơ tưng tơ nâng cả bằng riêng rồi bảo romang cả tổ lịch tơ phụ kê mà nẹ chia diêm bằng rít cầm nứt nâng bằng rưng tu sanh rồi bảo khluôn tam rịa ca bằng cao nơ propon sập sai ở chút chiếp tờ đo mà hai chân cực rụp. Đại sao tại ất tiệp bồn hãy bản đá là ai mà nẹ lên xa vay ngay rộng sức đầy sừng cổ cả bạc xâm đại để miên được nông cồng chân nùm. Tụ bà mà nụp chia dìm xa vay ngay rộng đầy cả khoác hạt. Khang ai chỉ vượt bằng lưng vị nhiên, bồn bàn chạy tốp rưu bồn bình tầm rơi ca cực cồn nụ tê. Đối chân này mà nụp chế tại khất khom chia dìm xa vay ngay rộng đầm rơi ca này cả bạc xâm đại xem xem bị khí nìa. Đàm lại, cồng chân nôm chỉ nạp đo nơi sơ vật tập hiệp tiền nơi dô bái, tiền xe tư cách, nâng sân cung vật bật thoa. Tại ở lâu này, đời xa tại cồng chân nôm nơi bộ bọn Romang Cát Tù Lịch. Bần đá là ở Christian cồng chân nôm, nâng ca át vọt cô lợi thị mùi chùm nuôn bùm sâu miên bật sức tập hiệp lại. Đối chân này tiền xe tư cách, nâng vật bật thoa, nâng nơi dô bái, ai khá lại tư chỉ cực đồ rừng móm xâm rạp trô trông cô ca nâng ca ạ nà vọt cô lợi thị tương lai rồi bỏ rô mang cạch tà lịch ni xa mai cõi tiết. Đời xa tại khá miên phía bà gọt bà chìa nâng nông ca ạ nà vọt cô lợi thị này ẩm nạch rồi bỏ xâm đạch xong bốp nâng cô lợi thị rồi bỏ rô mang cạch tà lịch phong nút bản đá là ai cồng chân nông chấp bà đam bài tự đau tờ rô cầm này tùm rung hãy bắt đạch luôn trên phía bà bôn bà bì ni rồi bỏ rô mang cạch tà lịch. Đại cõi một, dân hào thật cồm Protestant. Chúng bạn xung bình chấp nơi dục xa mây ca chân nằm mùi bọn bây rồi prăm rồi hô đo mùi bọn prăm rồi đập rộng bẩn. Hãy lúc nẹ nâng bần to tam đàn nơi dục xa mây ca thầm mây mùi tiết. Đại cõi lăng nơi khôn chân lọc mùi bọn prăm rồi đập rộng bẩn rồi hô tờ đo chân nằm mùi bọn prăm mùi rồi xa xa bẩn bây nơi cực sạc rạch. Đồng bè đăng cân tế bước đá nơi xa mây cõi giang nà nu, lục nẹ nơi tệ bần to tam đán, chú mùi nâng khu nhóm bát, nếp bêl cõi tiệt. Xôm ọc cùn.